Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wa la udwana illa 'ala zalimin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik 'ala nabiyyina Muhammadin wa 'ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Bapak Muslim tak akhir tisralan. Min semua cikiran dan leklahan cikim ngal. Jumpuh sama sepib kau nalak min apuk serap bak dek nong sasna Islam. Pol ku kemain dan min kom na kom nad mo. Pika proprat kau cikong dek nong sasna Islam. Rawing barah neng setrai menek. ยืนเคยท่าอุลามะบ้านปราเปียทาโกนได้គ្មានអពុកស្រុកបាក់តាមសាសនាអ៊ីស្លាមជំនួសឬក៏ជាជាងការប្រាពាក្យថាកូនដែលកើតមកពីឬមានកំណើតមកពីការប្រព្រឹត្តសីណាចំងល់ត្រង់ថាតើកូនដែលគ្មានអពុកស្រុកបាក់នេះតើនរណាជាអពុករបស់គេពិតប្រាកដទី 2 ថាតើក្រក្រមច្បាប់ដែលពាក់ព័ន្ធទៅនឹងកូនដែលគ្មានអពុកស្រុកបាក់នេះមានអ្វីខ្លះទី3ថាតើកូនដែលគ្មានអពុកស្រុកបាក់នេះគាត់មានកំហុសដែរឬក៏អត់ឬក៏គាត់មានបាបកម្មដែរឬក៏ទេនេះគឺជាមសាឡាជុំវិញបញ្ហាមសាឡាដែលមានចម្ងល់ដែលតែងតែសួរគ្នាទៅវិញទៅមកជុំវិញបញ្ហានេះ យើងរំលឹកឡើងវិញថាតើតើតំណពញ្ញាទង្វើសហាយស្មន់ឬក៏ស៊ីណានេះវាជាទង្វើមួយដែលអល់ឡោះហ៊ូស៊ុបហានតាឡាហាមឃាត់ចាត់ទុកជាមធ្យោបាយអាក្រក់បំផុតមិនត្រឹមតែប្រព្រឹត្តទេសូម្បីតែទៅកន្លែងភៀកកន្លែងឬក៏ទៅជិតកន្លែងដែលមានទង្វើឬក៏មានការសង្ស័យដែលកើតសម្រាប់ទង្វើទាំងនេះ គឺត្រូវបានច្បាប់ហាមទៅហើយដូច្នេះហើយបានជាការដាក់ទណ្ឌកម្មសម្រាប់អ្នកដែលប្រព្រឹត្តទង្វើសហាយស្មន់នេះធ្ងន់ធ្ងរណាស់ប្រសិនបើគេមិនប្រញាប់ក្នុងការលាងបាបកម្មរបស់គេតាមរយៈការតបសារភាពកំហុសចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាហើយសោកស្ដាយនៅទង្វើដែលគេបានប្រព្រឹត្តហើយងាកមកធ្វើអំពើល្អវិញទេនោះ បើសិនជាទង្វើនេះឬក៏បកគលដែលប្រព្រឹត្តទង្វើនេះមិនព្រមបញ្ឈប់នឹងសារភាពកំហុសទេនោះដល់ថ្ងៃក្រោយបាបកម្មរបស់គេគឺត្រូវបានគេដុតនៅក្នុងឡវាជីវិតអមតៈដែលត្រូវទទួលបាបកម្មរបៀបនេះដូច្នេះវាមានលក្ខណៈធ្ងន់ធ្ងរណាស់ជួនកាលការគិតរបស់មនុស្សពីការសប្បាយតាមរូបភាពណាមួយដែលខុសឆ្គងនោះវាតិចតួចបំផុត បើសិនជាយើងប្រៀបធៀបអំពីតនកម្មទាំងធ្ងន់របៀបនៃការដាក់តនកម្មដល់ធ្ងន់ធ្ងរហើយនៅរយៈពេលយូរអង្វែងជាងវាមានលក្ខណៈខុសគ្នាទាមទារឲ្យអ្នកដែលមានជំនឿអ្នកដែលខ្លាចនឹងបាបកម្មឬតនកម្មពីអល់ឡោះជាម្ចាស់នេះគឺត្រូវប្រុងប្រយ័ត្នចំពោះបញ្ហាទាំងអស់នេះយើងមើលមកវិញចំពោះការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមជុំវិញ កូនដែលអត់មានឪពុកស្របច្បាប់តាមសាសនាអ៊ីស្លាមនេះគឺមិនអាចភ្ជាប់ត្រកូលទៅនឹងបរិសុទ្ធដែលប្រព្រឹត្តទង្វើសហាយស្មន់នេះជាមួយនឹងស្ត្រីហើយមានកំណើតកូននឹងមកទេមានន័យថាមិនអាចយកបុគ្គលនេះធ្វើជាឪពុកឬខ្សែរបស់បុគ្គលដែលប្រព្រឹត្តនេះធ្វើជាឪពុកជាជីតាសាច់ញាតិបានទេព្រោះនិយាយជារួមថាគឺអត់មានឪពុកទេ ຈັ່ງປະສັນບາກອດຈອງຈອບຕະໂກນຄືມີແຕ່ຕະໂກນຕະເລືອມມາດາຍຈັ່ງນິໄຍຖາບຸກົນກໍເລືອຄໍນີ້ມາດາຍປັດປະກອດຂອງກອດປັດແມ່ນແຕ່ສະຕ្រីແດນປໍອາຍກຳນັດໃຫ້ກອດນີ້ກອນທີ່ນັກໄດ້ຄົ້ຊຄວງໃນບັນຫານີ້ໄດ້ກໍຈັບຈັດຕົກທ່ານນຸຊິມາດາຍຂອງກອດປັດປະກອດຈັ່ງການນະແປປອນໃນມາດາຍປັດປະກອດຄືຕະໂກນນີ້ຄືແປປອນຢູ່ມື້ນັ້ນມາດາຍໃຫ້ກໍປະໄຕອຸລະມະບານເລືອກລາງ
ធម្មតាកូនស្រីក៏ដោយកូនប្រុសក៏ដោយនៅក្នុងសាសនាអ៊ីស្លាមគឺគេយកត្រកូលឪពុកមានន័យថាយកត្រកូលកូនប្រុសកូនស្រីនឹងដាក់ជាមួយនឹងកូនប្រុសរបស់អ្នកស្រីនេះឬក៏កូនប្រុសរបស់អ្នកស្រីនោះអត់ទេខ្ញុំឆ្លាក់សាសនាអ៊ីស្លាមអញ្ចឹងធ្វើយ៉ាងម៉េចមានការណែនាំរបស់អ៊ូឡាម៉ាថាយើងប្រើជាលក្ខណៈមួយដើម្បីឲ្យស្របទៅនឹងការយល់ឃើញ ហើយមិនមានចម្ងល់សម្រាប់ក្មេងនេះពេលវាធំឡើងឧទាហរណ៍យើងប្រាប់ថាកូនប្រុសរបស់បុគ្គលកខនេះដែលជាកូនអ្នកគ្មានឪពុកពិតប្រាកដនេះជាកូនប្រុសរបស់អាប់ឌុលរ៉ហ្មានឬក៏អាប់ឌុលឡោះមានន័យថាដាក់ជ្រើសរើសឈ្មោះអាប់ឌុលឡោះឬក៏អាប់ឌុលរ៉ហ្មានឯនេះដែលជាភេទប្រុសនេះសម្រាប់ធ្វើជាឪពុករបស់កូនដែលគ្មានឪពុកស្របច្បាប់ក្នុងសាសនាទេ ដើម្បីអីដើម្បីថាវាស្របទៅនឹងគេថាកូនប្រុសស្រីក៏ដោយចត់ទៅកូនទៅលើឪពុកជាងអាប់ឌុលឡោះមានន័យថាអាប់ឌុលឡោះខ្ញុំរបស់អល់ឡោះទូទៅអាប់ឌុរ៉ាហ្មានខ្ញុំរបស់អ្នកដែលរ៉ាហ្មានមានចិត្តអាណិតស្រឡាញ់មានចិត្តក្តីមេត្តាឬក៏ចិត្តទូលំទូលាយចាំមានន័យថាវាចូលទាំងអស់ចាំបើក្នុងករណីឧលមាបានណែនាំថាបើសិនជាក្នុងករណីក្មេងនេះវាធំឡើងដឹងក្តីឡើងវាសួររកឪពុករបស់វា គាត់ថាឲ្យណែនាំប្រើជាលក្ខណៈគេហៅថាភាសាមួយថាតោរិយាមានន័យថាដូចជាពំតំណោតមួយដើម្បីឲ្យធ្វើឲ្យអ្នកសួរហ្នឹងគឺគាត់អត់មានការគិតទៅលើបន្តនៅសួរទៀតទេព្រោះវាដល់ចំណុចដែលថាអាចទទួលយកបានឧទាហរណ៍ថាបើគាត់សួរមានក្មេងនេះពេលដែលវាធំឡើងវាសួរថាជាប់ពុកគាត់នៅឯណា ប្រាប់ទៅឬក៏ជាការប្រើភាសាតោរិយានេះមានសំដៅទៅលើថាដូចជាថាទុកនោះណាឯងនេះគឺអល់ឡោះយកទៅវិញហើយអាចប្រើភាសាប្រហាក់ប្រហែលនេះទេអានេះដើម្បីអីដើម្បីកុំឲ្យក្មេងនេះគាត់មានការអន់ចិត្តជួនកាលគាត់អាចគិតថាវាស្នារបស់គាត់ខុសពីអ្នកដទៃតាមពិតគឺធ្វើម៉េចពួកវាវាជាការកំណត់កំណត់កំណើតមួយមកហើយតាមរយៈ ទង្វើដែលខុសឆ្គងប្រោមឡើងពីបរិសុទ្ធម្នាក់ហើយនឹងស្ត្រីម្នាក់ចំពោះបញ្ហានេះគឺម្ដាយស្ត្រីដែលប្រព្រឹត្តខុសនេះដែលបានកំណត់កូននេះមកនេះកូននេះគឺកូនពិតប្រាកដរបស់គាត់នឹងជាសាស្ត្រឥស្លាមអញ្ចឹងមានន័យថាបើសិនជាគាត់ទទួលមរណភាពកូននេះជាអ្នកទទួលមរតកពីគាត់បានហើយបើកូននេះទទួលមរណភាពវិញហើយកូនជាអ្នកមានទ្រព្យសម្បត្តិនៅសល់ចែកមរតកគាត់ជាម្ដាយក្នុងនាមទទួលជាម្ដាយបានទទួលមរតកជាពីម្ដាយ ព្រោះមានន័យថាវាពាក់ព័ន្ធគ្នានៅក្នុងបាបសាសនាមានន័យថាជាកូនហុគមតើទៅនឹងកូនបង្កើតរបស់គាត់មកនេះរឿងអីហុគមយ៉ាងម៉េចអីយ៉ាងម៉េចតើទៅនឹងកូនគឺបានគឺមានន័យថាជាកូនរបស់គាត់ប៉ុណ្ណឹងចំពោះការដាក់ត្រកូលទៅលើអ្នកផ្សេងហើយមិនមែនជាឪពុករបស់គាត់ទេនោះគឺដាច់ខាតអត់បានទេនៅក្នុងសាសនាឥស្លាម ដូចគ្នាដែរប្រសិនមកបកគលណាម្នាក់ដឹងថាបកគលកឬខនោះជាឪពុកបង្កើតរបស់គាត់ហើយហើយបែរទៅជាមិនព្រមដាក់តកូលឪពុករបស់គាត់ទេទៅដាក់តកូលអ្នកផ្សេងបដិសេធឪពុកយោធុជាតកូលក៏ទូសាធន់ដែរបញ្ហានេះយើងមើលនៅពីយើងមូហាម៉ាត់សុសឡាមបានរំលឹកចំពោះបញ្ហានេះនៅក្នុងហាឌីសរបស់អ៊ូបូខារីនិងមូស្លីមដែលរ៉ាស៊ូលឡោះសុសឡាមបានមានប្រសាសន៍ថា មិនអ៊ីដដាអ៊ីឡាហ្គៃរ៉ាប៊ីហ៊ីហ្វលយ៉ាន់ណាទូអាឡៃហ៊ីហារ៉ាមុនមានន័យថាបុគ្គលណាហើយដែលអះអាងឬក៏យកអ្នកដទៃធ្វើជាឪពុករបស់ខ្លួនក្នុងពេលដែលគាត់ដឹងថាអ្នកដទៃនឹងមិនមែនជាឪពុកបង្កើតរបស់គាត់ទេនោះគឺឋានសួគ៌ត្រូវបានដាក់បំរាមសម្រាប់គាត់ហារ៉ាមសម្រាប់គាត់មានន័យថា គាត់មិនអាចចូលឋានសួគ៌របស់អល់ឡោះហ៊ូស៊ុបហានអាឡាបាទនេះក៏មានបុគ្គលមួយចំនួនក្នុងនាមជាអ្នកដែលមានជំនឿជាអ៊ីស្លាមបែរទៅជាមានបញ្ហាជាមួយឪពុកឬម្ដាយរបស់ខ្លួនឬក៏មានថាយើងករណីនេះថាមានបញ្ហាជាមួយឪពុកឬក៏ក្រុមគ្រួសារនឹងមានបញ្ហាការគាត់នៅក្មេងអីបែរទៅជាមិនយកតកូលឪពុកទេអាឪពុកនោះគឺឪពុកគាត់ប្រកាសរបស់គាត់ស្របច្បាប់សាសនាឥស្លាមគឺទូសាធន់ណាស់បញ្ហានេះបាក់ប្រកាន់ខ្លួនណាស់ ទោះទៅវិញប្រសិនបើបុគ្គលនោះបែរទៅជា
ມັນពេញចិត្តនឹងឪពុករបស់ខ្លួនទៅវិញអានឹងក៏ថាត់នៅក្នុងចង្កោមភាសាខ្លួនឯងអញ្ចឹងមានន័យថារូបភាពនេះពីរខុសគ្នាមួយយើងដាក់ផ្សេងធ្វើជាឪពុករបស់ខ្លួនហើយទី 2 បែរទៅជាមិនចំណេញទី 2 គឺបែរទៅជាមិនពេញចិត្តនឹងឪពុករបស់ខ្លួនអាថោមដារូបភាពនេះក៏ណាមិនពេញចិត្តជាមួយឪពុករបស់ខ្លួនអាចដូរត្រកូលអានឹងក៏ថាត់នៅក្នុងចង្កោមបាបកម្មធ្ងន់ដូចជានបីយើងមូហាម៉ាត់សាឡាមមានប្រសាសន៍មួយទៀតថា ឡាតារកូអានអាបៃគុំហ្វាម៉ានរ៉ាបីអានអាប៊ីហ៊ីហ្វាហ៊ូគុហ្វរមានន័យថាពួកអ្នកទាំងអស់គ្នាមិនត្រូវខឹងសម្បាស្អប់ធ្វើមកពុកម្ដាយរបស់ពួកអ្នកទេឪពុករបស់ពួកអ្នកទេហើយបុគ្គលណាហើយដែលវាមិនពេញចិត្តនឹងឪពុករបស់គេរបស់គាត់គឺបុគ្គលនោះខ្លាយទៅជាអ្នកដែលគុហ្វរកាហ្វីរខ្លាយទៅជាអ្នកដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះជាម្ចាស់ ឬខ្ល้ายទៅជាអ្នកដែលមិនមានជំនឿនឹងអ្វីដែលជាអក្សរសាស្ត្រឥស្លាមកំណត់មកអញ្ចឹងមានន័យថាថិតនៅក្នុងចង្កោមបាបកម្មមួយធ្ងន់ធ្ងរហើយអញ្ចឹងចំណុចនេះគឺជាចំណុចមួយដែលបង្ហាញប្រាប់យើងទាំងអស់គ្នាថាដាច់ខាតប្រសិនបើយើងដឹងថានោះជាឪពុករបស់ខ្លួនហើយព្រោះយើងជាកូនទោះបីជាឪពុកម្ដាយរបស់យើងមានបញ្ហានៅគ្នាក្នុងករណីណាក៏ដោយដាច់ខាតមិនអាចបដិសេធរហូតដល់មិនដាក់ឈ្មោះខ្លួននឹង ជាប់ជាមួយតកូលរបស់ឪពុករបស់ម្ដាយរបស់ខ្លួនគឺទូសាស្ត្រខ្លួនទូសាស្ត្រខ្លួនឯងបញ្ហានឹងនេះអញ្ចឹងនិយាយមកវិញថាករណីក្មេងដែលអត់មានឪពុកពិតប្រកបនេះគឺដាច់ខាតមិនអាចទទួលយកនរណាមួយថាជាឪពុកពិតប្រកបរបស់ខ្លួនបានទេព្រោះវាអត់មានឪពុកអញ្ចឹងហើយបានជាអ៊ុលឡាម៉ាណែនាំថាជ្រើសរើសឈ្មោះមួយដែលមិនមែនពិតប្រកបទេសម្រាប់ឪពុករបស់គាត់ប៉ុន្តែជាការមួយលក្ខណៈមួយដើម្បីឲ្យគាត់សមាសភាពក្មេងនៅក្
ហើយអ្នកដែលមានចិត្តស្រឡាញ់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 អ្នកដែលមានចិត្ត
con đã không biết là phục sự này xua thật con miền đâu sao thế con miền ba và cam thế cứ con ấy ăn miền cam và cam ấy tập quá chứ sao mà sao phiền đôi khi đời ảnh sao mà sao mà chụp vô một chụp bằng ăn miền ấy được không thì chứ bao giờ thì con riêng chạy đặng con tới tay chỉ thằng đặng nón ai thay chi ông mà là con có cái riêng sôi có cái sôi con ăn là o con miền áo có thứ im mắm dùng bài giảng ấy bởi đi thay sao mà chụp vô một điện của ban thì cái anh ấy đã dừng lượng lao để cho nên xa miền cai dồn khơi mùi chủng luôn ha cô này không biết là phục sự lập đi bởi tụi bây chơi nhà na cái đó không ai thổi mắm sửa giang không ai sốt khuẩn được bác không ai bồng riêng ấy rồi quạt qua lẽ khả năng ní cơ thì chỉ ca dồn khơi nhiều bao nhiêu còn tay lẽ khả năng cho bác cứ ở đây bố quạt miếng cũng không phải nè có đại na chỉ đại đại vật rất cô đại xa à cổng nát được bao quạt đấy đại xa ca vật rất tùng vỡ đại mình quạt bấy rồi biết bờ đó chứ mũi nước mà đại sẽ tay được bao quạt hay sẽ tay có quạt miếng cũng không đại mình mới nói cũng không thể chân dương mình ai ôi đồng lấy từ lứa bọc côn mà nè đại chỉ côn không phải là cục sọt bạo đấy tam rồi dễ cầm hô rồi bọn đã đợt tây thế bọc quát luôn ấy có miền ba phần phần khâu hả nè chân thơ ta chìm lẽ khá nạ xa mốc xa mốt chìm mùi nè kì tự ọt bán miền ấy đấy đại khâu thế còn là thác quát không phải là cục phần bạc quát tại phần đó ấy chân tự ọt nít cua đại bỏng bát nà cà dôn khơi đại vì mình mến chỉ cà dôn khơi rồi bọt chứ bạp xa xa nạy xa lạc mới mến chỉ dôn khơi rồi chứ bạp xa xa nạy xa lạc đối với đây chỉ luôn một bên thà tập ở nơi hai cứ chiều quay đại chỉ chụp ngon hay cả bộ sợi để trong bàn lực là nên chỉ cả bộ sợi đồ bóc ô lầm à sợi chụp bắp nè hay miền ca này nó mình trở được ai mình trở ao đầm lại ở quay môi không bị nẹt ở tế cũng có chỉ một số chuyện mà nè chỉ nẹt là miền chỉ vượt luôn nơi hay miền đầm lại chỉ nẹt là biến trong nơi nào là chỉ mình chặt còn lại hai chụp lên môi chưa đầu là mà bàn này nó mình có bay và ai thưa tự bán hay để trở chuyên viên phong đúc cứ rụm lấp xâm rắp bộ côn ní thà nè ai như được bộ côn có ai ní cứ chìa côn đã khám yên là phục vật bạc quát miền ní thà ai quát đăng ông quý xa rạc xa rạc bàn là bọc quát thà quát cứ chìa công nô cầm nạc bọc quát bị côn xì nạ đại khát cứ mình gọc bạch mình trân tâm tại sao có phần tay xì phát mà nụ lẽ khả nạc bọc mà nụ bên bạch cho bọn cứ tay anh ta nè khá lạc cứ quát miền lẽ khả nạc được chìa ai thưa ơi dòng mấy khả nói rút skill thưa ơi đăng là bỏ quát ạ khỏi chê nè chê nè nè chúng tôi ăn cọp bay thế chúng tôi chẳng ăn đi, rồi nếu mà cá ta lang, ta lừa bọc cô lại còn không miên cọp học,
ແລະຈົ່ງບໍ່ຊັ້ນຍິເປັກປ້ອນຕັ້ງຈະສັດຍິດຂອງເຈົ້າຕາຍິຊື່ຈັບເຈົ້າເພິ່ນອັດກອບໃບແຕ່ອໄວແຕ່ຈະບັບບານມັນມັນນ້ານ້ອມຄືເຈົ້າຕ້ອງອະນຸວັດຕາມເຈົ້າເລືອກຕຶກຈິດກໍຕັ້ງໃຫ້ເພິ່ນມັນກູ້ລົມເລືອກຕີປັນຍາຕໍ່ນີ້ເພິ່ນອັດຖືລົມເລືອກຕໍ່ແຕ່ສໍເຈົ້າຍິສົມຕໍ່ອັນລະຮູ້ຊຸບຮານຕາລາອະກູຫມູ່ອິດສະລາມຂອງເຈົ້າຄືຍົນອະພິແລະ
chất luôn qua đây bác chưa mình xem một xem một thì mới kia thế mình hiên tôi lên thì mới kia thế ta riêng cái về thứ ai bộc lộ mình đấy cái ta từ từ chăn tết nó không chỉ vẫn luôn được bảo quản chứ xa xa Islam ham chứ ở đây xa xa Islam chủ mới cứ chủ mới ở dân lương thực chất mà đúng lương thực chất mà đúng thì bị xét cứ xâm phạm đại đại quá là tập hiền rồi còn đại đại cái hạt quá sạch nhiên đối với cả này xem mà sự kiện đấy cứ sạch nhiên được bảo quản cứ quá hay miền đây ha miền đại khang mà đại đại khang không quản biết thì cái dân từ lương thực chất dân từ ở đấy cứ chỉ cả này nó bắt bắp dân sông rồi lo cho mình cha ơi chúng con còn hai dân lương lương tập trọng trơn đã bây giờ tụi bạn cả chục chi đang lục cây nên ngại chưa đạt hello và sau đó là bây giờ Muhammad wa ala alihi wa sallam. Assalamualaikum warahmatullahi taala wabarakatuh.